ោះតាមសេចក្តីរីរាយព្រះបាទចំនេះគាត់ទូរស័ព្ទ0977 777 367ញោមណា0977 777 367បាទសិនណាត្រូវថាញោមពេកបើនៅក្នុងវេលាគ្រាអាកាសនេះខ្ញុំកណាអាត្មាភាពសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសទាំងអស់ហើយដូច្នេះនៅក្នុងល្ងាចនេះអាត្មាភាពភិក្ខុវិរិយៈធម្មោពើសួតគង់នៅវត្តឋានរាជធានីភ្នំពេញកោតតិច1ក៏បានធ្វើការឡាយជាវីដេអូដើម្បីបង្ហាញលោកយាយគាត់អាយុ100ឆ្នាំហើយកន្លែងគាត់នៅហ្នឹងគឺនៅស្នាក់នៅក្នុងវត្តទេញាតិញោមពុទ្ធបរិស័ទហើយដូច្នេះអាត្មាឡាយនេះគឺដើម្បីចង់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសនឹងគាត់ឃើញហើយគាត់បានជួយឧបត្ថម្ភដល់លោកយាយផងពួកអីលោកយាយសពថ្ងៃនេះ100ឆ្នាំហើយនឹងហើយលោកយាយ100ឆ្នាំហើយហៅថាលោកយាយបារាំងលោកយាយបារាំងនឹងហើយ100ឆ្នាំហើយហើយដល់ពេលបន្តិចទៀតអាត្មានឹងសួរគាត់សំណេះសំណាលមួយគាត់និយាយពីរឿងដើមតងដែលគាត់ត្រូវមកនៅវត្តហើយគាត់មានកូនចៅប្រមាណអីប្រមាណអីចឹងដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទនឹងឯងគាត់បានមើលបានឃើញនិងបានជួយហើយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាពិចារណាមើលទៅយើងក្មេងសពថ្ងៃនេះគឺអាយុមិនបាន100ឆ្នាំទេមិនចឹងញោមហ្នឹងហើយអត់បាន100ឆ្នាំទេក្មេងសម័យនេះនឹងនៅក្នុងប្រទេសយើងណាប៉ុន្តែបើសិនបើគាត់នៅប្រទេសក្រៅឬក៏ប្រទេសគេផ្សេងផ្សេងអីចឹងអាយុ100ឆ្នាំអីហ្នឹងអាចប្រហែលជាមានរដ្ឋមានរាជរដ្ឋាភិបាលឬក៏ខាងមន្ទីរពាក់ព័ន្ធនឹងគេជួយគេអីហើយហ្នឹងហើយគឺមិនងាយមានអាយុ100ឆ្នាំទេហើយដូច្នេះគាត់អាយុ100ឆ្នាំហើយគាត់នៅតែដើរញាតិញោមដើរសុំទានគេហ្នឹងហើយគាត់សុំទានគេសុំទានតាមភាសាតាមអីរាល់ថ្ងៃដែរហើយអញ្ចឹងអាត្មានឹងសំណេះសំណាលជាមួយគាត់ដំងទៅដើម្បីចង់ដឹងពីជីវិតពិតរបស់គាត់ហ្នឹងហើយចម្រើនពរយាយណាពរឲ្យសពថ្ងៃយាយបញ្ជូនប្រមាណហើយណាមកបើបើហើយសពថ្ងៃយាយមានកូនចៅប្រមាណដែរយាយកូនចៅមានកូនអញ្ចឹមគឺធ្លាប់អញ្ចឹមគឺពីដើមមកវាមានច្រើនមាន4អ្នក5អ្នកអូអញ្ចឹង4ទៅ5អ្នកដែរលោកយាយណាណាបើបើហើយនៅក្នុងបន្តែគឺមិនដែរមកមើលទេអូមានកូនចៅដែរប៉ុន្តែកូនចៅឥតមកមើលមកថែមណាកូនអញ្ចឹមបងអឺពិតជាស្ដាប់ទៅអាអណោចអធមញាតិញោមពុទ្ធបរិស័ទហ្នឹងហើយស្ដាប់ទៅគឺកំសួលមែនតើហ្នឹងហើយទាំងម៉ែឪគេម៉ែឪយើងហើយគាត់អាយុ100ឆ្នាំហើយហើយគាត់នៅតែម្នាក់ឯងនៅក្នុងវត្តហៅថាអឺសពថ្ងៃហ្នឹងអឺដើរសុំទានគេផងយាយសពថ្ងៃខ្លាសុំទានគេទៅវិញគេឲ្យ100ទៅទៅនោះគេឲ្យ100 100ចាស់100ឡើងផ្សំបានជាង10000បងហើយយកមកទិញបាយហូបយកមកទិញបាយហូបផងលោកធ្វើការបច្ច័យពួកគេលោកខ្លះទៅបងបងទុកខ្លះទៅបងបងអូអញ្ចឹងណាហើយសប្ដាហ៍ថ្ងៃយាយដើរសុំទៀននៅម្ដុំណាដែរយាយ5កន្លែង5ម្ដុំអីទៅគីឡូមានញាតិញោមសពបរោះធัวគាត់ទៅជួបទៅអីអញ្ចឹងឬក៏គាត់ឃើញតាមនៅក្នុងការឡាយអីអញ្ចឹងគាត់ជួយយាយអីអញ្ចឹងហ៎យាយណាព្រះរះតាមផ្សារថ្មីនោះខ្លះទៅផ្សារបឹងកេងកងខ្លះមក
បើបើអនៅភាសាថ្មីភាសាបឹងកេងកងយំណាណាបើហើយលើថាការមកវគ្គវគ្គមុនហ្នឹងលើថាទៅដល់ភាសាភាសាកដាលទៀតអីយាយណាភាសាកដាលអអញ្ចឹងភាសាកដាលហ្នឹងបើបើភាសាកដាលឆ្ងាយយាយណាណាមិនឆ្ងាយម៉ានទេជិតជិតនេះណាបើបើអីភាសាកដាលឆ្ងាយយាយមិនមិនចិត្តណាឆ្ងាយទៅពីនឹងទៅជីមីតូប្រហែលជាអស់5000មិនដែរទៅយាយណាបើបើយាយ5000បានដល់បើបើអឺមករយៈអាមករយៈពេលអាត្មាឃើញអឺខាងទូរទស្សន៍ខាងវិទ្យុអីហ្នឹងគេចុះមកថតមកអីយាយហើយក៏មានសម្បរៈធัวគេមកជួយមកអីយាយចឹងដែរមករយៈក្រោយហ្នឹងណាហើយទៅពេលចឹងទៅអាត្មាថ្ងៃនេះអត់រៀនសូត្រទេអាត្មាតាមពិតសាលារៀនប៉ុន្តែអើគ្រូសម្រាប់ហ្នឹងហើយរងថ្ងៃរៀនបន្តែសម្រាប់ដល់ពេលសម្រាប់អីចឹងទៅមានពេលទំនេរមកថតឡាយយាយដើម្បីឲ្យសពរស់ធัวទាំងក្នុងនិងក្រៅប្រទេសហ្នឹងគាត់បានឃើញហើយគាត់ជួយឧបត្ថម្ភដល់យាយហ្នឹងហើយហើយយាយស្នាក់នៅកន្លែងណាកន្លែងណីអីយាយប្រាប់គេឲ្យច្បាស់ស្រួលគេមករកយាយអញ្ចឹងយាយណានៅវត្តឋានហ្នឹងច្បាស់ជាងគេបើវត្តឋានហ្នឹងហើយញាតិញោមបានយូរបើបើញាតិញោមដឹងហើយនៅវត្តឋានញាតិញោមឲ្យតែមកដល់វត្តឋានញាតិញោមស៊ូគេថាលោកយាយបារាំងលោកយាយឈ្មោះលោកយាយបារាំងហ្នឹងគេស្គាល់ហើយហ្នឹងហើយគាត់ស្នាក់នៅវត្តឋានហើយកូនចៅដែលកូនចៅយាយចិញ្ចឹមហ្នឹងប្រមាណអ្នកដែរយាយសៃសៃ៣ប៉ប៉២ប៉ោប៉ោប៉ណ្ណឹងមែនមែនកូនយាយបកកើតដែរកូនចាំហ្នឹងយាយកូនបកកើតទេកូនចាំកូនចាំប៉ោយាយចិញ្ចឹមគាត់ហ្នឹងតាំងពីគាត់អាយុប្រមាណហើយយាយខ្លះបាន2ឆ្នាំខ្លះមួយឆ្នាំបើយាយទៅសុំគេមកចិញ្ចឹមហ៎យាយកូនចិញ្ចឹមខ្លះបើហើយដល់ពេលឥឡូវហ្នឹងគាត់មានប្តីប្រពន្ធមានអីអស់ហើយយាយណាមានអស់ហើយបើហើយដល់ពេលគាត់គេអត់ព្រមមកមើលអូគេអត់មកមើលមកថែយាយមកមើលមកថែទេអូទុកឲ្យយាយនៅម្នាក់ឯងណាបើប៉ុន្តែមករយៈក្រោយនេះអាត្មាដូចឃើញបងស្រីមួយជាមួយប្តីប្រពន្ធកូនចៅគាត់ណាសាមកអោតយាយដែរហ្នឹងត្រូវជាកូនចាំក៏មិនដែរយាយកូនចាំដែរបើហើយប្រហែលថ្ងៃគាត់មកម្ដងយាយណាអត់ណត់ទេគឺមិនឃើញមកថ្ងៃឡើងក៏មកទៅអត់អត់ទេអូអញ្ចឹងអត់អត់ទៀងទេយាយណាអត់ទៀងបើបើហ្នឹងហើយបើដល់លើមួយខែមកម្ដងមួយខែឡះមកពីរដងអីចឹងដែរអត់មានទេបើបើតាមពិតទៅយាយអត់មានទៅប្រខិតប្រខំគេទេគួរតែថាយើងចាំឲ្យគេធំគេមានប្តីមានប្រពន្ធទៅបើគេដឹងគុណអីគេមកជួយក៏មកជួយទៅហើយបើគេមិនមកក៏ហៅទៅមិនចឹងណាអញ្ចឹងណាអូអញ្ចឹងហ្នឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដឹងហើយហ្នឹងហើយទុកតរៈលំបាករបស់លោកយាយគឺគាត់អាយុរបស់គាត់ហ្នឹងគឺ100ឆ្នាំហើយអញ្ចឹងមិនងាយទេអាយុ100ឆ្នាំហ្នឹងគឺច្រើនណាហ្នឹងហើយច្រើនយើងក្មេងសពថ្ងៃហ្នឹងបានតាហុកបានតាចាត់ហ្នឹងប្រហែលជាមិនដល់ផងហ្នឹងហើយខ្លះមិនដល់ចាត់ផងហ្នឹងហើយគាត់អាយុ100ឆ្នាំឃើញថាអស្ចារ្យមែនទែនអញ្ចឹងបានថ្មថាបើនេះនៅស្រុកយើងឯងប៉ុន្តែបើនៅប្រទេសគេវិញគឺអាយុ100ឆ្នាំហ្នឹងគេនេះខ្ញុំមានហាមិនទីមិនដុលចាស់ចរាគេចិញ្ចឹមគេអីមិនឲ្យយាយលំបាកវេទនាអញ្ចឹងទេហើយម្យ៉ាងយ៉ាងណាមិញនៅក្នុងប្រទេសកម្ពុជាយើងនឹងដូចជាមិនទាន់មានមន្ទីរក៏ដូចជាមិនដុលដល់ចាស់ចរានោះទេអញ្ចឹងមានតែសង្ឃឹមដល់ញាតិញោមសប្បុរសធម៌ទាំងក្នុងនិងក្រៅប្រទេស
ដើម្បីជួយដល់គាត់ហ្នឹងហើយហើយបើញាតិញោមមកជួយគឺអត់មានត្រូវឆ្ងាយទេញាតិញោមនៅភ្នំពេញយើងហ្នឹងនៅវត្តឋាននៅខណ្ឌចំការមនយើងហ្នឹងហើយអាត្មារៀងស្អុះបន្តិចឡាយរៀងស្អុះស្អាប់បន្តិចបែរមិនថ្លៃនោះទេហ្នឹងហើយដើម្បីឲ្យសពបរោះធัวញាតិញោមដែលគាត់មានទធាក៏ដូចជាគាត់ចង់ជួយដល់លោកយាយហ្នឹងឲ្យជួយតាមមកតាមរយៈវត្តឋានហ្នឹងទៅឲ្យតែញោមមកដល់វត្តឋានហ្នឹងញោមឃើញប្រទេសគាត់ហើយប្រទេសគាត់នៅខាងក្រោយកុដិលេខ1នឹងឯងហើយដូច្នេះនៅក្នុងជីវិតការរស់នៅសពថ្ងៃប្រចាំរបស់យាយនឹងមានការលំបាកអីខ្លះទៅលោកយាយណាអត់មានបាក់អីទេបើវាទៅលំមអាយុ100ឆ្នាំហើយនៅអត់លំបាកទេប៉ុន្តែឃើញមិនដូចយាយពិសាបបោយាយណាបើហើយពិសាបបោឲ្យមិនលំបាកមិនយាយគេឲ្យសតើបៅបៅណងាយយាយអូគេឲ្យអង្គយអីដែរយាយណាណាបៅបៅណងាយយាយបៅហើយប្រមាណ10គីឡូជាង10គីឡូបៅបៅ25គីឡូ25គីឡូបៅហើយសុខភាពយាយអីសពថ្ងៃអីហ្នឹងមានអីទេយាយសុខសប្បាយក៏មិនណាឈឺតែភ្នែកមើលជាអូឈឺតែភ្នែកមើលអត់ជាណាហើយចុះដល់ពេលយាយទៅដើរសុំទៀនគេយាយមើលអាចមើលឃើញយាយមើលឃើញម្ដងផ្លែតហ្នឹងហើយទៅវាងឹតវិញទៅអូអញ្ចឹងមើលឃើញម្ដងផ្លែតចាហើយចុះរឿងដើរឆ្លងផ្លូវឆ្លងអីទៅសុំទៀនគេអីវ៉ាន់ហ្នឹងចេះមានភ័យមានខ្លាចអីថាឡានគីមីតូគីអីវ៉ាន់ហ្នឹងយាយអត់ភ័យអីទេបើបើណែប្រាមិនក៏មិនទៅអោងាប់ឲ្យហើយដែរអាយឡូវយូបេបបើអត់អីតែថ្ងៃកុំប្រមាថដល់អាយុជីវិតយើងពេកហ្នឹងហើយព្រោះអីមិនងាយទេយាយអាយុ100ឆ្នាំហ្នឹងហើយងាយរកបានទេ100ឆ្នាំហ្នឹងគឺអាយុច្រើនមែនតើញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសគឺមើលគាត់ចាស់ហ្នឹងហើយ100ឆ្នាំមិនងាយទេហ្នឹងហើយហ្នឹងហើយអាត្មាសង្ស័យថាបាន150អីប៉ុណ្ណឹងមិនបាច់ទេបើ150ហ្នឹងយកទុកតាំងហ្មងយាយណាតាំងទុកមើលបើបើហើយក្នុងមួយថ្ងៃយាយទៅសុំទៀនគេប្រមាណដងដែរយាយមួយថ្ងៃ3ដង4ដងអូពេលព្រឹកណាពេលព្រលឹមទីណាបានជើងឆាប់បានហើយឆាប់បានមកផ្ទះទៅបើបើបើយូរខោបានទៅខោអត់ឃើញទៅអូអញ្ចឹងពេលព្រឹកម្ដងណាថ្ងៃម្ដងល្ងាចម្ដងបើបើហើយយាយមានចាំថ្ងៃកំណើតយាយកើតដូចឆ្នាំ1000ប្រហែលដែរយាយលឺម៉ែខ្ញុំឡាញ់ទេឡាប្រហែលអាយុកើតបាន9ប្រហែលណាចាំថ្ងៃកើតបើថ្ងៃយាយថ្ងៃកើតថ្ងៃឆ្នាំខាអឺហើយឆ្នាំ1000ប្រហែលដែរយាយមានចាំហ្នឹងយាយអត់ចាំថ្ងៃអត់ចាំទេបើបើប៉ុន្តែយាយក្នុងអំឡុងដែលពេលយាយកើតហ្នឹងទាន់សម័យបារាំងមកចូលស្រុកខ្មែរយើងហ្នឹងយាយចូលហើយអូបើទាន់សម័យបារាំងមកចូលស្រុកខ្មែរហើយអញ្ចឹងអាយុគាត់ហ្នឹង100ឆ្នាំហើយហ្នឹងហើយពួកអីឥឡូវវាយើងឯករាជ្យពីបារាំងហ្នឹងគឺ90ឆ្នាំហើយអញ្ចឹងគាត់ទាន់នៅសម័យបារាំងមានន័យថាវាចូល100ឆ្នាំហ្នឹងហើយចឹងហ្នឹងហើយចាពួកអីយើងឯករាជ្យពីស្រុកពីប្រទេសបារាំងហ្នឹងគឺ90ឆ្នាំហើយណាពួកយាយកើតអំឡុងពេលមុនបារាំងចូលហ្នឹងគឺមានន័យថា100ឆ្នាំជាងហើយចឹងនោះហ្នឹងហើយ
ប៉ុន្តែនៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាអ្នកមកយកព័ត៌មានតាមអាត្មាមើលនៅក្នុង YouTube ក្តីនៅក្នុង Facebook ក្តីហ្នឹងគឺគេថាយាយអាយុ100ឆ្នាំទេហើយ100ឆ្នាំនេះញាតិញោមគឺប្រហែលជាត្រូវមែនតែនហើយពួកអីគាត់បានបញ្ជាក់ឲ្យថាគាត់កាត់ក្នុងអំឡុងពេលមុនដែលបារាំងចូលមកស្រុកខ្មែរយើងហើយអញ្ចឹងមុនដែលបារាំងចូលមកស្រុកខ្មែរយើងហ្នឹងគឺវាចូល100ឆ្នាំជាងហើយពួកយើងឯករាជ្យពីបារាំងហ្នឹង90ឆ្នាំជាងបាត់ទៅហើយហ្នឹងមិនអញ្ចឹងទេណាណាអូអញ្ចឹងគឺ100ឆ្នាំហើយចុងមានតែ100ជាងហើយមិនដឹងទេនិយាយថា100ក្មាជាង100ជាង100ហើយប៉ុន្តែយើងដាក់នៅក្នុងការឡាយគឺថា100ឆ្នាំទេហ្នឹងហើយហើយអញ្ចឹងសង្ឃឹមថាវីដេអូនេះដែលអាត្មាឡាយនេះញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសជួយសារដើម្បីស្វែងរកសម្បរោះធัวក៏ដូចជាញាតិញោមដែលមានចិត្តហៅថាសង្ឃៈទានការសង្គ្រោះគ្នាទៅវិញទៅមកនឹងជួយដល់លោកយាយផងពួកអីគាត់សពថ្ងៃគាត់មានកូនអីប៉ុន្តែកូនចាំហើយកូនចាំហ្នឹងពេលដែលគាត់ចាំធំធំហើយមានប្តីមានអីហើយឥតកឹកគូគាត់ទេទុកឲ្យគាត់នៅវត្តអ្នកឯងដល់ពេលអញ្ចឹងយើងឃើញថាទាំងម្ដាយគេទាំងឪពុកគេម្ដាយគេម្ដាយយើងអីពិបាកណាហ្នឹងហើយហើយមិនមែនអាយុតិចណាស់100ឆ្នាំហើយហ្នឹងហើយយើងពិចារណាមើលម្ដាយគេម្ដាយយើងគេឪពុកយើងមិនមែនអាយុតិចណាស់អាយុ100ឆ្នាំហើយហើយគាត់នៅតែម្នាក់ឯងលំបាកឯកាសពគ្រប់បែបយ៉ាងអីចឹងហើយអាភាពគឺឃើញជាក់ជាក់ស្ដែងពួកគាត់នៅក្បែរគាត់ថ្មដែរពេលដែលគាត់ទៅសុំទានសុំអីចឹងឃើញគាត់ដើរកាន់ឈើច្រត់ឈើអីមួយចឹងហើយគាត់ដើរហើយហើយកង់3កង់អីគេចឹងណាអត់អីទេប៉ុន្តែគាត់ដើរបានយាយអាចដើរបានយល់ណាដើរឲ្យមើលហ្នឹងអត់អត់អីយាយមិនដើរទេពួកអីនៅក្នុងនេះកុំឲ្យដើរកុំឲ្យពិបាកហ្នឹងដើរបានហ្នឹងហើយដឹងថាប្រាប់ថាដើរបានប្រាប់គាត់នៅបជាប្រាប់ញាតិញោមនៅក្នុងកាឡាយហ្នឹងក៏ថាគាត់អាយុមួយហើយប៉ុន្តែគាត់អាចដើរបានមិនចឹងយល់ណាដើរបានហ្នឹងហើយដើរសុំទានគេហើយយាយមានពាក្យពេចអីផ្ដាំផ្ញើទៅសពរស់ជួនទាំងក្នុងនិងក្រៅប្រទេសបីឲ្យគេជួយយាយទេគោបំណងដែលយាយចង់បានគឺចង់បានអីខ្លះយាយប្រាប់គេទេយាយក៏លោកគេមកជួយយាយណាអត់ចង់បានអីហួសពីបានភ្នែកបានភ្លឺទេបើបានភ្នែកភ្លឺហើយមួយទៀតហើយមកខោអាវលៀកពាក់តិចតួចហ្នឹងអូខោអាវហ្នឹងហើយគាត់ចង់បានភ្នែកភ្លឺខោអាវសំលៀកបំពាក់ហើយអីទៀតយាយណាអហតប៉ុណ្ណឹងអហើយចង់ហូបមហែអីហ្នឹងអត់អត់ត្រូវចង់បានទេចង់ហូបមហែមកហូបអត់អីហូបគេលោអត់អីហូបមើលមិញមកឃើញហូបអីណាបបយកទៅណាបាត់បបហ្នឹងហើយឃើញហូបបបហ្នឹងហើយត្រូវការមហូបត្រូវការអីគេលោយកត្រីងៀតឬក៏សាច់ជ្រូកសាច់គោសាច់ក្បីអីចឹងគេយកមកឲ្យត្រូវការដែរណាត្រូវការត្រីងៀតទេអហ្នឹងហើយត្រូវការបានយកទៅវត្តផងបើត្រូវការតែត្រីងៀតដើម្បីយកមកពិសាយាយណាហ្នឹងហើយហើយអីទៀតហ្នឹងហើយមើលមុនដំបងចង់បានភ្នែកភ្លឺចង់បានកាអាវស្លៀកពាក់សំរុំគេហើយចង់បានម្ហូបញ៉ាំគ្រប់គ្រាន់ហើយអារឿងសុខភាពអីហ្នឹងអត់មានត្រូវការថ្នាំប៉ះថ្នាំអីទេយាយថ្នាំប៉ែលេបមិនបាក់អត់ដឹងលេបថ្នាំអីត្រូវទេអូយាយជាឈ្មោះមិនដែរក្នុងរោគកាយយាយបាក់ក៏អត់ខ្លាំងបានឈឺទ្រូងអក្អកក្អកទៅឈឺទ្រូងណាហ្នឹងហើយអត់អីទេបើសិនតែមានគេមកជួយអីពេទ្យគេមកគេអីគេអាចបកភ្នែកបាននិយាយភ្នែកគេអាចបកឲ្យភ្លឺបានអញ្ចឹងអាញាតញោមសពបរោះទាំងក្នុងនិងក្រៅប្រទេសបើចង់ជួយគាត់នឹងញាតញោមជើញមកទៅនៅវត្តឋានហ្នឹងគាត់គោម្ដងដែលគាត់ចង់បានដែលគាត់មានបុជន100ឆ្នាំជាងនេះគោម្ដងដែលគាត់ចង់បានទី1គឺចង់បានភ្នែកភ្លឺទី2ហ្នឹងគឺចង់មានសំលីបំពាក់
ហើយទី3ហ្នឹងចង់បានមានម្ហូបអាហារញ៉ាំនិងហូបគ្រប់គ្រាន់យាយណាណាហើយទី4ហ្នឹងគឺថ្នាំសង្កូវហ្នឹងហើយលេបប្រចាំកាយយាយណាបើបើហ្នឹងហើយយាយហើយយាយមានអំណាចតូចចិត្តឬក៏តូចថ្លើមអីទេដែលយាយខំចាំកូនចាំ3 4 5នាក់ចាំឲ្យគេមានប្តីមានប្រពន្ធមានកូនមានស្រីហើយដល់ពេលដែលយាយចាស់ជរាគេមិនមកមើលមកថែអញ្ចឹងយាយមានតូចចិត្តអីក្នុងខ្លួនណាយាយអត់ទេដៃខ្លួនអអត់មានតូចចិត្តទេយាយណាអត់ទេអត់ទេគឺមើលគេខ្វល់ហាមាត់សួរមកនេះចិត្តនោះអណាស់ហើយបើបើអមានតូចចិត្តតូចថ្លើមអីទេគេហៅថាចិញ្ចឹមដោយធម៌ខ្ញុំណាហ្នឹងហើយចិញ្ចឹមដោយធម៌មេត្តាគឺចិញ្ចឹមឲ្យតែធំធំទៅចាំអាធំទៅគេខ្វល់ខ្វល់ខ្វល់ហើយទៅបើបើហ្នឹងហើយពេលដែលស្ដាប់ញោមនិយាយទៅគឺដូចអសោចអសាមែនតើហើយអញ្ចឹងអាត្មាសូមសំភារញោមនៅខាងនោះពួកឯងញោមនៅខាងនេះញោមខាត់នេះតិចមកខាត់នេះតិចមកហ្នឹងហើយគេឃើញហ្នឹងហើយពួកឯងញោមខាងនេះគាត់ជាអ្នកភូមិផងរបងជាមួយគ្នាអញ្ចឹងញោមអាចនិយាយរៀបរាប់ពីជីវិតនៃការរស់នៅរបស់គាត់បានទេញោមណាអាស្រ័យកម្មការឡើងទេខ្ញុំនៅផ្ទះជាប់ហ្នឹងហើយយ៉ាងទៅក៏គាត់ដាក់សិនអត់អីញ៉ៃញ៉ៃម៉ាគណានិយាយខ្ញុំនិយាយនៅផ្ទះជាប់យាយហើយអញ្ចឹងគេមើលថែគាត់ទៅគាត់មនុស្សចាស់មិនដឹងទៅមើលថែអ្នកណាណាត់គាត់គាត់អត់កូនអត់ចៅមានតែកូនចាំគេនៅឆ្ងាយបាទខ្ញុំនឹងបានខ្ញុំចិត្តខាងនឹងគេមើលអើទៅបាទឲ្យបាយឲ្យទឹកអញ្ចឹងទៅបោកសំលៀកបំពាក់ខ្ញុំគ្មានបានអីជូនគាត់ទេបានតែប៉ុណ្ណឹងបានមើលការខុសត្រូវអញ្ចឹងទៅគាត់នេះហ្នឹងទៅធ្វើឲ្យគាត់ហូបបាទធ្វើបាយធ្វើទឹកបោកអាវជូតទៀះហើយបើតាមខ្ញុំមើលស្ថានភាពនៃការរស់នៅប្រចាំថ្ងៃរបស់គាត់ហ្នឹងមើលទៅលំបាកដែរខ្ញុំលំបាកអង្គុនប៉ុន្តែគាត់ចេះតែមេត្តាខន្តីអញ្ចឹងទៅមិនដឹងថាគាត់លំបាកក៏គាត់មិនហ៊ានទៅអូនប្រាប់ថាគាត់លំបាកមិនបើគាត់តែឯងអញ្ចឹងហើយបើបើណាអូនៅតែឯងអញ្ចឹងហើយទោះបីលំបាកប៉ុណ្ណាក៏ត្រូវតែទ្រាំដែរខ្ញុំណាណាព្រោះគាត់ចេះអត់ធ្មត់ខន្តីណាគាត់ខន្តីអញ្ចឹងទៅបើហើយកន្លងមកអាត្មាក៏ធ្លាប់ឃើញដែរគឺញោមរឿងក្មៃខាងនេះហ្នឹងគាត់អាសាមកជួយជាអានៀបនេះអានៀបកំរាលអីហ្នឹងហើយគាត់ជួយជួយជួយរបស់ជួយអីហ្នឹងសពគ្រប់បែបណាចាឃើញថាលំបាកទិញនោះទិញនេះអីឲ្យប្រសាអាយុ100ឆ្នាំ100ឆ្នាំហើយ100គាត់ឯងឬថា100ជាងទៀតណោះប៉ុន្តែយើងមិនបាច់ថា100ទេអាយើងមិនបាច់ថា100ជាងទេយើងនិយាយត្រឹម100ទៅបានហើយអញ្ចឹងគឺមិនងាយទេយាយណាហើយអាត្មាសង្ឃឹមថាអាត្មាមកឡាយជាវីដេអូនេះសង្ឃឹមថាមានញាតិញោមសពបរោះធัวទាំងក្នុងនិងក្រៅប្រទេសនឹងគេជួយយាយសង្ឃឹមអញ្ចឹងហ្នឹងយាយណាហើយបើសិនតែគេមកជួយគេមកអីយាយយាយប្រាប់គូម្ដងដែលយាយចង់បានអញ្ចឹងទៅចង់បានផ្នែកភ្លឺចង់បានមានសម្លៀកបំពាក់ពាក់ចង់បានម្ហូបអាហារហូបគ្រប់គ្រាន់អញ្ចឹងទៅហ្នឹងហើយហើយញោមនិយាយអីផ្ដាំផ្ញើជួយផ្ដាំផ្ញើញាតិញោមសពបរោះដែលគេមើលហ្នឹងទៅកណាកណាផ្ដាំផ្ញើទៅមកទីកណាមចេញចេញបណ្ណអំផ្ញើទៅចេញគេអត់អីទេខ្ញុំនិយាយកណាសពរស់ជនទាំងអស់ក្នុងនិងក្រៅប្រទេសហ្នឹងបើថាអាណិតគាត់ជាមនុស្សចាស់ជារាអត់ហ្នឹងជួយគាត់ផងទៅតិចតួចស្ួយស្ដាងគាត់តែគាត់រស់តម្រាំតែគាត់ស្លាប់តែប៉ុណ្្នឹងឯងខ្ញុំក៏មិនដឹងនិយាយមិនដែរ
ចាស់កណាកណាទាំងអស់គ្នាជួយដល់លោកយាយផងបើអីគាត់ចាស់ហើយគាត់ចាស់ហើយចាខ្ញុំក៏អត់មានមុខរបរអីដែរខ្ញុំនៅវត្តបោះដីគណាទៅកន្លែងគាត់យើងពុតបោសាត់ហ្នឹងឯងទៅទៀតហ្នឹងអាត្មាប្រចាំឲ្យមើលកន្លែងគាត់ធម្មតាកណាអូអូបោកណាយើងឥឡូវឃើញថាមិនឡាយឲ្យយូរទេសុខភាពគាត់ក៏មិនសូវមមមួនអីអាត្មាសូមឲ្យគាត់និយាយបន្តិចហ្នឹងហើយនៅពាក្យចុងក្រោយយាយពាក្យចុងក្រោយមានពាក្យអីផ្ដាំផ្ញើដល់សពរស់ជួនជាងទេយាយអូអត់មានផងអូអត់មានទេគឺមានតែដែលយើងសុំមាញ់រួចហើយអីយាយកណាសុំរួចហើយបើហ្នឹងហើយឲ្យជួនពោញាតញោមសពរស់ធัวទាំងក្នុងនិងក្រៅប្រទេសឲ្យបានសុខបានចម្រើនផងជួនពោក៏លោកគេមកជួយជួយជួយកន្លងហើយហ្នឹងណាញោមជួនពោជួនពោជួយបានសុខបានចម្រើនជួបតែសម្មើនដូចដូចស្នាបើតែប៉ុណ្្នឹងហ៎យីណាណាបើបើហើយអញ្ចឹងញាតញោមសពរោះទាំងអស់គ្នាឃើញស្រាប់ហើយហើយចាំមើលចាំថ្មាសរីកាមេរ៉ាមុខឲ្យមើលនេះអឺនេះដែរគាត់ហ្នឹងហើយគាត់នៅឃើញទេកន្លែងគាត់ហើយឃើញថាលំបាកមែនតែនហ្នឹងហើយពិបាកណាស់ហ្នឹងចំពោះយើងអាយុ100ឆ្នាំហើយមានកូនចៅណាមកក្បែរមកមើលថែអីចឹងមានអារម្មណ៍ថាទាំងគេទាំងយើងទាំងម្ដាយគេម្ដាយយើងគេថាមានកូនដូចអត់កូនណាសុខចិត្តពេលខ្លះតូចចិត្តខ្លះទៅអ្នកខ្លះថាសុខចិត្តងាប់ទៅគ្រាន់បើយើងរស់នៅអ្នកខ្លះក៏គិតអញ្ចឹងទៀតយ៉ាងឃើញថាលំបាកយ៉ាប់យ៉ឺនលោកយាយហ្នឹងហើយនេះកន្លែងគាត់សម្រានមើលទៅហ្នឹងហើយហេតុអាត្មាជូតកន្លែងយុតអីគាត់គួងឡាយឲ្យគាត់ឲ្យគេមើលហ្នឹងហើយឥឡូវនេះអត់ទាន់មានអ្នកមើលទេទើបអ្នកមើលទើបតែម្នាក់ទេអ្នកមើលហើយចាំមើលដល់ពេលអឺថ្មឡាយចប់ថ្មនឹងយកទៅសៀនគប់ដើម្បីឲ្យញាតញោមពុទ្ធបរិស័ទនឹងដើម្បីជួយដល់គាត់ផងហ្នឹងហើយពូអាយុ100ឆ្នាំជាងហើយហ្នឹងហើយហើយឃើញថានៅក្នុងបណ្ដាញសង្គម Facebook ប៉ុន្មានថ្ងៃហ្នឹងឃើញគេយករូបយាយយកទៅផុសដែរហ្នឹងហើយយកទៅផុសដើម្បីឲ្យគេមកជួយយាយអញ្ចឹងណាហើយដូច្នេះអាត្មាភាពក្នុងថ្ងៃនេះអាត្មាឡាយនេះគឺគ្មានពាក្យអីផ្ដាំផ្ញើដល់ញាតញោមទេគឺមានតែអំពាវនាវដល់ញាតញោមពុទ្ធបរិស័ទសពរទាំងក្នុងនិងក្រៅប្រទេសមេត្តាជួយដល់លោកយាយផងលោកយាយគាត់ស្នាក់នៅវត្តនួនមនីរាមហៅវត្តឋានរាជធានីភ្នំពេញហ្នឹងហើយសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនខ្ញុំដែលលើគេហៅថាវត្តឋានវត្តឋានហ្នឹងគឺញោមមកវត្តឋានហ្នឹងទៅឃើញគាត់ដែរដែលនៅក្បែរជាប់ស្តុបឆ្កាមកហ្នឹងហ្នឹងហើយហើយគាត់នៅខាងក្រោយគាត់ថ្មភាពហ្នឹងញាតញោមមកទៅឃើញគាត់ដែរហ្នឹងហើយដែលឈ្មោះថាលោកយាយលោកយាយបារាំងអញ្ចឹងយាយណាហ្នឹងហើយឈ្មោះលោកយាយបារាំងហើយអាយុ100ឆ្នាំជាងហើយហ្នឹងហើយសូមមេត្តាជួយគាត់ហើយនេះកន្លែងរបស់របរគាត់នៅដឹងស្អីស្អីនេះហ្នឹងហើយមើលកន្លែងនេះញាតញោមមើលទៅហ្នឹងហើយកន្លែងគាត់ហ្នឹងហើយហើយបន្ទប់ទឹកនេះគេទៅបើធ្វើឲ្យគាត់ផងដែរបន្ទប់ទឹកនេះឃើញគាត់លំបាកពេកសប្បុរសជួនគេជួយគាត់ហើយយើងដឹងស្រាប់ហើយនៅតែម្នាក់ឯងហើយលំបាកវេទនាយ៉ាងណាទៅហើយអាយុ100ឆ្នាំជាងហើយញាតញោមគិតមើលហ្នឹងហើយហើយបានញោមស្រីក្មេងខាងនេះគាត់ជាអ្នកចិត្តខាងគាត់អ្នកចិត្តខាងបានជួយមកមើលថែម្ដងម្កាលនេះដែរបកូនចៅបានមកបានម្ដងមកកាលដែរខ្ញុំណាស់ហ្នឹងហើយហើយអញ្ចឹងអាអាថ្មភាពនឹងបញ្ចប់ការឡាយប៉ុណ្ណេះសង្ឃឹមថាញាតញោមពុទ្ធបរិស័ទដែលជាសប្បុរសធម៌មេត្តាករុណាចំពោះមនុស្សចាស់នឹងធ្វើជាសង្ឃៈទានជួយសង្គ្រោះដល់រូបយាយនេះសូមមេត្តាឃើញជាវីដេអូនេះហើយជួយដល់គាត់ផងហើយអាថ្មភាពគ្មានអីជួយគាត់ទេហ្នឹងហើយមានតែការថតការ
ាឡាយអស់នឹងដើម្បីឲ្យញាតិញោមគេឃើញឲ្យគេមកជួយគាត់ហ្នឹងហើយដោយអាត្មាបានបញ្ជាក់ពីខាងដើមមិញអញ្ចឹងថាបើសិននៅប្រទេសគេអាយុ100ឆ្នាំនេះគេមិនឲ្យគាត់លំបាកទេគេមានបណ្ឌលចាស់ជរាអីហ្នឹងគេចិញ្ចឹមហើយក៏ប៉ុន្តែដែលហេតុថានៅក្នុងប្រទេសយើងអត់ទាន់មានទេអាបណ្ឌលកំព្រាហ្នឹងអាបណ្ឌលចាស់ជរាហ្នឹងអត់ទាន់មានទេមានតែបណ្ឌលក្មេងកំព្រាហើយដូច្នេះបើសិនឃើញដល់ថ្នាក់ដឹកនាំក៏ដូចជារដ្ឋាភិបាលក៏ដូចជាមិនក្រសួងឬមន្ត្រីណាពាក់ព័ន្ធអីមេត្តាជួយដល់លោកយាយផងហ្នឹងហើយពោះគាត់សនំបើគាត់ថាគាត់ចំណាស់នេះហើយគាត់មិនចង់បានអីទេចង់បានតែភ្នែកភ្លឺនិងសំលីបំពាក់និងទាំងនេះដើម្បីហបអហបអីហ្នឹងហើយនេះបបគាត់ពិសាមិញអាត្មាមកគាត់ទើបតែលែងពិសាបបនេះបបគាត់ហ្នឹងហើយគាត់ទើបតែលែងពិសាបបមិញហ្នឹងហើយអើយឃើញសំបីតែអាត្មាឡាយក៏និយាយទៅដូចរៀងហៅថាកំសួលអារម្មណ៍ណាឃើញស្ដែងអញ្ចឹងពេកទៅញាតិញោមហ្នឹងហើយហើយដូច្នេះអាត្មាភាពឡាយប៉ុណ្េះចុះហ្នឹងហើយសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទនឹងជួយដល់លោកយាយគ្រប់គ្នាទាំងយើងក្នុងក្រៅប្រទេសទាំងអស់គ្នានឹងជួយដល់លោកយាយបារាំងអាយុ100ឆ្នាំនេះផងហ្នឹងហើយអាត្មាភាពបញ្ចប់ការឡាយប៉ុណ្េះចុះ